អត់បានពាក់ទេអាប៉ៅអើយបាទ អត់មាត់ទេ នេះ គង់អត់មានទេ អានេះកាច់អស់ជាមួយញាត់សាច់វិញស្អាតហ៎ នឹងកាច់អស់បែបឲ្យជាធំដែរហ្នឹង ធំអ៊ំធំ ហ្នឹងឲ្យមើលជាមួយតែមួយទៀត ម៉ែអានេះខ្លួនវែងកបោះទៀតណា បាទកបោះល្អ បាទមកហៅមកទៀតហ្នឹងបងដូចតេឡេយើងឡើងហ៎មើល អានេះបានទេ ចឹងបងប្អូនអ្នកត្រូវការដាក់បាបាទបាទេពូមាន2មាន2បងប្អូនអើយនេះ2ធំធំណានេះតែកាច់2ទាំងអស់ហ៎មើល កាច់ពីរទាំងអស់ តែកាច់2 ហ្នឹងហើយ មេ2 អត់ទេបាមាន3 4ហ្នឹងហើយខែតែក៏មានអត់ដាក់ដែរអញចង់ឈ្នះណា អ៊ំ អត់តោតាលីបើថាលក់ទៅដាក់អី អ៊ំគាត់ខឹងចិត្តដាក់បាលោតមិនជាប់បាគាត់មាន2បងប្អូននៅក្រៅឥឡូវដាក់ស្ពែម ពាក់បាពីរ មើលនេះស្អាតណាស់តំកាច់2ហ្នឹងបងប្អូនតំកាច់2នេះមើលរៀងគេអឺមកនេះរៀងគេដល់ហើយឥឡូវដាក់មួយអានេះបងប្អូនដាក់មួយអាស្គរជ័យបង្កាត់មួយកូនអាសេះអាស្គរជ័យបង្កាត់ជូនអ៊ំហើយមកខាងភូមិក្រាំងបង្រយើងខាងកុមាររាជានេះបងប្អូនបាទីតកៅនេះសឡុងបាគាត់ដាក់ហើយហ្នឹង បាមានបាខ្ញុំមិនជួយដឹកចេញបានដឹងនឹកមិញណាតែមក បាទ មកផាន់ បើប៉ុនតែមេដែរហ្នឹងណា ពាក់បានចាស់ប៉ុន្តែខ្ញុំមិនអត់ទេខ្ញុំនឹកថាចង់ដាក់ចាំយកឈ្នះពួកហ្នឹងយកឈ្នះមកណែហ្នឹងទិញគោអាមកអាមានបានេះអាមិនគោសំខាន់មិញពីមិនទាន់ដែរដាក់ហើយ តំកាច់វិញពីរថាអា ហើយអាមិនទៅគោគេតាំងជួមានបុកពោះបើវានេះមិនទាន់អាខាមមានបុកពោះ មេកំមុំអីមេកំមុំអីគ្នាមានតបុកពោះ មានបុកពោះបង្កាត់យកមកបង្កាត់អត់គោហ្នឹងមិនមែនថាប្រាថ្នាទៅទិញទេខ្ញុំទៅទិញខ្មៅហើយគេតគេតថ្លៃហ៎ បាទអ៊ំ គេតគេឲ្យ200ថាឲ្យ520ហើយគេនៅញ៉ាំញ៉ុំញ៉ាំញ៉ុំញ៉ាំញ៉ុំ អ៊ំយកបាទ ខ្ញុំអត់មាត់ទេគេតលេចតកាត់គេថាឥឡូវបានលុយខ្លះឥឡូវ520លោកអត់ វា10ថ្ងៃ ជា10ថ្ងៃគេថាអត់ទេហើយខ្ញុំក៏និយាយម៉ាត់ថាបើយកយកទៅឯងយកមិនដឹងទេវើយនិយាយតែម៉ាត់ប៉ុណ្ណឹងដល់ពេលអានោះទៅបាត់ទៅឥឡូវឯងបាច់ច្រើនណាបាច់យកអញឲ្យ500បាត់លុយឲ្យភ្លាម លក់បាទ ឲ្យភ្លាមហើយយើងខ្ញុំអត់ដឹងគោមកដល់ផ្ទះអត់ដឹងខាង ក៏យកមក5លាន10អ៊ំនោះ 5លាន10 អត់ដឹង បើមកដល់យកទៅដល់អង្គជុំគេឲ្យ5លាន5 5លាន ដល់អាពេលបានបាននេះពួកនឹងគេថាមកពីខាងណាគេថាខុសទៅយកដែរវិញបានមេប៉ុណ្ណឹងហ្នឹង បាទ ប៉ុន្តែខ្ញុំនឹកថាបើខុសខុសវាមិនខាត នឹកឃើញថាដាក់បាហើយទុកវាទៅ តែឥឡូវយើងដាក់អាស្គរជ័យឲ្យគាត់ហើយខ្ញុំចង់ឲ្យមើលបាគាត់ខាងក្នុងតិចបងប្អូនតែបាគាត់ប៉ិនប៉ិនបានអត់អ៊ំឃើញបាដែរនេះនេះបាគាត់បាគាត់មាន12នេះអាថ្នោតនេះហើយអានេះនេះចៅអាសេះហំអ៊ំវិញស្គាល់ អានេះអានេះចៅអាសេះដែរ ស្គាល់គោច្បាស់ ចាបើតាខ្ញុំទិញជាប់ នេះបងចៅអាសេះ កូនអាសេះទិញមក មើលខ្ញុំគិតឲ្យចេញឲ្យមើល បាទ ចាំមើលឯង តាទិញ មកចេញវាបាច់បានគោធំ យកមក អានេះមួយដែរនេះ អានេះក៏មិនថន អានេះខ្មែរសុតអ៊ំ ទៅកាច់វិញទេ អូតំកាច់ហ្នឹង កាច់កាច់កាច់ពីរកាច់ពីរដូចនេះ អញ្ចឹងតំកាច់ពីរពួកនេះធំធំបាទ ឥឡូវដឹកឲ្យគាត់មើលតិចមើលកុំឲ្យថា អត់បានពាក់ទេអាប៉ៅអើយមនុស្សតូចដាក់ចេញមកនេះ ខ្ញុំឲ្យពាក់បានមើលបាន5 10 តែបាន5 10អ៊ំអានេះក៏នឹងស្ទើសាច់ គោទៅកាច់មិញ បាទ នេះគង់អត់មានទេ អានេះកាច់អស់ជាមួយញាត់សាច់វិញស្អាតហ៎ កាច់អស់បែបឲ្យជាធំដែរហ្នឹង ធំអ៊ំធំ ឲ្យមើលជាមួយតែមួយទៀត ម៉ែអានេះខ្លួនវែងកបោះទៀតណា បាទគោបោះល្អ បាទនេះនេះខ្មែរ តាខ្ញុំទិញកូនអាសេះមកងាប់មួយក ូនអាសេះហំ ចាមិនកូនមិនចប់ផងណាចាយកមកពីលោកចាណា នេះជាមួយចាញ់មកមួយទៀតបងប្អូន អ៊ំគាត់ពឹងនេះពឹងយកមកមួយទៀតមកហៅមួយទៀតហ្នឹងបងដូចតេឡេយ៉ាងឡើងហ៎មើល អានេះបានទេ ចឹងបងប្អូនអ្នកត្រូវការដាក់បាដាក់បាផ្ទះពូមាន2មាន2បងប្អូនអើយនេះ2ធំធំណានេះតែកាច់2ទាំងអស់ហ្មង កាច់2ទាំងអស់ តំកាច់2មេ2អើបា2អីមេមេនេះចង់ធំ ចឹងបាទខ្ញុំមិនឲ្យពាក់ហ្នឹង ប៉ិនប៉ិនវនេះដែរហ្នឹង ហ្នឹង តាមការលោកវាមិនដល់ តាមលោកវាមិនដល់មិន នេះប៉ុននេះឡាយដូច កូនចៅហេ ចៅអសេះបាទមេវាបាទមើលមេវាឡាយបាទមើល ហ្នឹងដឹងមិនអេមេមិនឡាយទេប៉ុន្តែចាស់មេងាប់បាត់ហើយខ្ញុំទៅទិញគួរអាខ្លានៅ នេះនេះគ្រោះថ្នាក់រាចរ គោបពូនៅភូមិក្រាំងបង្រងបងមកដល់សាលាបុនក្រាំងបង្រងហ្នឹងមកកើតត្រង់មកផ្ទះគាត់នៅកាយហ្នឹងហ្មង បងពុំ នេះអូអានេះខ្លួនវែងហ៎ខ្លួនវែងដល់ហើយនេះធំអ៊ំធំខ្លួនវែងហ៎បាមាន2បងអញ្ចឹងគាត់រត់លោតទេតែពេលនេះលោតគាត់នោះផ្ទះកូនរបស់គាត់នៅខាងអង្គជុំបា5គាត់ទៅដាក់ដល់ហ្នឹងបានោះធំធំអ៊ំធំធំអញ្ចឹងឡើយដាក់ពីរដងមិនជាប់គេប្រអាប់ថាគោអាគោអីអញ្ចឹងឥឡូវគាត់ហៅមកដាក់ស្ពាមឥឡូវយើងដាក់ស្ពាមអាស្គរជ័យបងដាក់អាស្គរជ័យហើយមេផែនដល់ហើយរូប ហេបើថាលុយប៉ុណ្ណឹងគោងាប់ថ្លៃខ្ញុំអស់ជាង10000ដុល្លារមកគោប៉ុណ្ណឹងខាតចោលមក5លានទិញយកមកព្រោះហ្នឹងបើទៅថាចុយអាតានេះអត់មានបើទិញគោទិញគោមកថាដឹងដល់ទេរាប់លុយ វិលបងនេះវិលគឺ មេបដៅ ថាចេញខ្ញុំឲ្យពាក់មេហ្នឹង ឆាប់ចាញ់ណា